ដុំថ្មអ្វីក៏ច្រើនម្ល៉េះប៉ះជើងឈឺសឹងស្លាប់ទៅហើយអេអញយកដុំថ្មនេះទៅផ្ញើយាយអញសិនព្រោះថ្មនេះភ្លឺល្អណាស់លោកទេវតាមានរិទ្ធពូកែណាស់ចូលមករក្សាភ្លាមចៅនេះជាប់គុកផ្លែតតែម្ដងរឿងទេវតាសែកសោយកាលពីព្រេងនាយមានមនុស្សកំសត់ពីរអ្នកប្តីប្រពន្ធមានកូនប្រុសមួយកូននោះកើតឡើងវេលាណាក៏មានទេវតាអាក្រក់មកថែរក្សាសែកសោយតាំងពីទេវតាអាក្រក់មកសែកសោយក្មេងនោះឪពុកម្ដាយក៏ស្លាប់ចោលអស់ទៅពុកអើយម៉ែអើយអ្នកទាំងពីរទៅណាទៅខ្ញុំនឹកអ្នកទាំងពីរណាកុំយំអីណាចៅពុកម៉ែចៅគេទៅបានសុខហើយចាប់ពីពេលនេះទៅចៅមកនៅជាមួយយាយណាចៅណាបាទយាយក្មេងនោះក៏រស់នៅជាមួយជីដូនហើយជីដូនក៏ថែរក្សាដល់រាបដល់អាយុ20ឆ្នាំថ្ងៃមួយពេលដែលចៅកំសត់ចូលទៅក្នុងព្រៃដើម្បីរកអស់ក៏មានទេវតាមួយអង្គទៀតជាទេវតាល្អជួយឲ្យចម្រុងចម្រើនយុស័ក្តិភោគសម្បត្តិបានបង្ហាញខ្លួននៅទីនោះទេវតាអង្គនោះមានបន្ទូលទៅទេវតាអាក្រក់ថាតាំងពីអ្នកចូលមករក្សាមនុស្សនោះកាលណាម្ដាយឪពុកគេស្លាប់ចោលអស់គ្នាក្រលំបាកពុនពេកឃើញថារិទ្ធអ្នកពូកែមែនឥឡូវអ្នកជឿអំណាចខ្ញុំពូកែហើយមែនទេខ្ញុំជឿហើយប៉ុន្តែខ្ញុំសូមរក្សាមនុស្សម្នាក់នេះម្ដងចុះបានខ្ញុំក៏ចង់នឹងដែរថាលោកទេវតាមានឫទ្ធិខ្លាំងប៉ុណ្ណាដែរទៅទេវតាអាក្រក់ព្រមបើកអំណាចឲ្យទេវតាល្អចូលមកថែរក្សាចៅកំសត់ហើយក៏ហោះចេញទៅទេវតាល្អបណ្ដាលឲ្យចៅកំសត់ដែលកំពុងតែកាប់អុសក៏ដាក់ពូថៅចុះហើយភ្ញាក់ខ្លួនព្រឺតចៅកំសត់ក៏គិតនៅក្នុងចិត្តថាអោអាត្មាអញបើអញរស់នៅគ្រាន់អញនឹងរកស៊ីចិញ្ចឹមជីវិតជីដូនអញតែបើប្រសិនជាអញស្លាប់ទៅតើអ្នកណានឹងរកស៊ីចិញ្ចឹមជីដូនអញទៀតបើដូច្នេះអញគិតទៅនិយាយបបួលយាយទៅនៅបំរើធ្វើជាខ្ញុំសេដ្ឋីគ្រាន់នឹងសុំបាយគេឆៃប្រហែលជាគេព្រមហើយគិតតែប៉ុណ្ណោះនាយក៏លែងកាប់អស់ហើយក៏ត្រឡប់ទៅវិញពេលទៅដល់ចៅកំសត់និយាយប្រាប់ជីដូនតាមដំណើរសពគ្រប់ដែលខ្លួនគិតកាលទៅកាប់អស់មិនអីទេចៅបានជាចៅគិតដូច្នេះទៅហើយយាយក៏មិនថាអ្វីដែរបើអញ្ចឹងថ្ងៃស្អែកសឹមយើងទៅផ្ទះលោកសេដ្ឋីនិងសេដ្ឋីនេះណាចៅបាទយាយជីដូនស្ដាប់ហើយក៏យល់ព្រមតាមចៅលុះដល់ថ្ងៃបន្ទាប់ជីដូននិងចៅក៏នាំគ្នាដើរទៅផ្ទះមហាសេដ្ឋីដល់ចូលទៅក្នុងកំផែងរបងហើយក៏ទៅអង្គុយបត់ជើងនៅមាត់ជណ្ដើរមហាសេដ្ឋីលុះបន្តិចទៅមហាសេដ្ឋីប្តីប្រពន្ធក៏នាំគ្នាចេញមកក្រៅហើយក្រឡេកទៅឃើញអ្នកទាំងពីរអង្គុយក៏សួរថាតើអ្នកទាំងពីរមកនេះមានប្រាថ្នាអ្វីខ្ញុំនឹងលោកយាយមកសុំធ្វើជាខ្ញុំបម្រើលោកគ្រាន់តែយកបាយចិញ្ចឹមជីវិតលោកជំទាវយល់យ៉ាងណាដែរស្រេចតែលោកបងទៅចោះអញ្ចឹងអ្នកទាំងពីរស្នាក់នៅទីនេះហើយបើដូច្នេះសូមលោកមេត្តាឲ្យខ្ញុំនៅបម្រើខាងលើផ្ទះបាយហើយនឹងផ្ទះធំតើបានទេទៀនប្រុសបានឯងធ្វើការនៅទីនេះចុះចំណែកលោកយាយគ្រាន់តែដេញមាន់ទាកុំឲ្យមកស៊ីស្រូវកាលណាគេយកស្រូវទៅហាលជាប្រគុណណាស់ទៀនប្រុសចៅកំសត់ខំយកចិត្តទុកដាក់បម្រើសេដ្ឋីមិនឲ្យទាស់ចិត្តបន្តិចសោះឡើយធ្វើឲ្យមហាសេដ្ឋីមានចិត្តអាណិតស្រឡាញ់រាប់អានគេជាខ្លាំងលុះយូរទៅប្រមាណជា 3-4 ឆ្នាំចៅកំសត់ក៏សុំមហាសេដ្ឋីទៅនៅខ្វៀលក្របីវិញម្ដងដល់នៅខ្វៀលក្របីនាយក៏ផ្លាស់អស់ខ្សែពោះចាស់ៗទាំងប៉ុន្មានជួសជុលក្រោលឲ្យស្អាតល្អឡើងដល់យូរទៅសេដ្ឋីប្តីប្រពន្ធក៏និយាយគ្នាថាតាំងពីអានេះទៅខ្វៀលក្របីយើងមិនដែលទៅមើលវាម្ដងសោះបើដូច្នេះយើងគួរតែនាំគ្នាទៅមើលវាម្ដងដែរទេលោកជំទាវក៏ល្អដែរលោកបងលុះទៅដល់លោកទាំងពីរមើលទៅក្របីខ្សែពួរនិងក្រោលពេញចិត្តទាំងអស់
ក៏ត្រឡប់មកវិញហើយក៏ពិគ្រោះគ្នា ចៅកំសត់ម្នាក់នេះជាមនុស្សល្អការដែលយើងឃើញពីមុនមិនដែលមានប្រដាប់សម្រាប់ក្របីថ្មីយ៉ាងនេះទេតែឥឡូវនេះមានទាំងព្រមតែម្ដងចៅនេះពិតជាមនុស្សចិត្តស្មោះត្រង់និងចវាយនាយមែន ត្រូវហើយលោកបងតាំងពីចៅកំសត់មកនៅផ្ទះនេះគេខិតខំធ្វើការបម្រើយើងមិនឲ្យទាស់ចិត្តម្ដងណាឡើយហើយថែមទាំងកតញ្ញូនឹងជ័យរបស់គេទៀតគេចាំជាក្មេងប្រុសល្អម្នាក់មែនមានរសៀលថ្ងៃមួយនោះពេលចៅកំសត់ដេញក្របីត្រឡប់មកក្រោលវិញដូចសពដងនាយក៏មកដល់ត្រពាំងមួយហើយក៏ដេញក្របីចុះទៅត្រពាំងទឹកចៅកំសត់ក៏ទៅជន់ដុំមាសនៅក្នុងត្រពាំងនោះបែរទៅខាងណាក៏សិតតែដុំមាសពេញត្រពាំងទាំងអស់ ដុំថ្មអ្វីក៏ច្រើនម្ល៉េះប៉ះជើងឈឺសឹងស្លាប់ទៅហើយ ថាហើយនាយក៏យកដុំមាសមួយដុំមកមើលហើយនាយក៏គិតនៅក្នុងចិត្តថា អេអញយកដុំថ្មនេះទៅផ្ញើយាយអញសិនព្រោះថ្មនេះភ្លឺល្អណាស់ ចៅមាននោះដេញក្របីមកចូលក្រៅរួចហើយក៏យកដុំមាសនោះទៅឲ្យជីដូនជីដូនបានឃើញដុំមាសហើយក៏សួរទៅកាន់ចៅថាចៅយកពីណាមកយកទៅទុកវិញទៅដីមិនហ៊ានយកទេដុំមាសអីក៏ធំម្ល៉េះ អូថ្មហ្នឹងគេហៅដុំមាសមែនទេយាយ ត្រូវហើយចៅ មិនអីទេចាំចៅយកទៅទុកនៅកន្លែងដើមវិញ ចៅកំសត់ដឹងថាជាដុំមាសដូច្នោះហើយក៏យកទៅទុកនៅក្នុងត្រពាំងវិញចំណាំកន្លែងទុករួចហើយក៏ត្រឡប់មកវិញថ្ងៃក្រោយមកព្រះមហាក្សត្រទ្រង់ចង់លបងចិត្តពួកសេនាបតីទ្រង់ក៏មានព្រះបន្ទូលទៅនឹងអាមាត្យរបស់ទ្រង់ ពួកឯងទៅប្រាប់សេនាបតីទាំង4ថាល្ងាចនេះឲ្យដេកចាំព្រះបរមរាជវាំងនៅចុងព្រះរាជវាំងកណ្ណាថ្លៃវិសេស អាមាត្យនាំយកព្រះបន្ទូលទៅជម្រាបសេនាបតីទាំង4តាមដំណើរសេនាបតីទាំងនោះក៏រៀបខ្លួនមកដេកតាមព្រះរាជអង្ការពេលមកដេកនោះមិនគិតប្រុងប្រយ័ត្នសោះគិតតែពីដេកទល់ភ្លឺលុះយប់ជ្រៅស្ងាត់ស្ដេចទ្រង់យាងមកទតសេនាបតីទាំង4នោះឃើញដេកទាំងអស់គ្នាក៏ទ្រង់យាងត្រឡប់ទៅក្រឡាព្រះបន្ទុំវិញដល់ស្អែកឡើងទ្រង់មានព្រះបន្ទូលឲ្យចាប់សេនាបតីទាំងនោះយកទៅសម្លាប់ចោល អាម៉ាត់យកពួកគេទាំង4នាក់យកទៅប្រហារជីវិតភ្លាមកណ្ដាថ្លៃវិសេសអើយព្រះអង្គទុកជីវិតឲ្យទូបង្គំបងមែនហើយទុកជីវិតឲ្យទូបង្គំបងក្រាបទូល លុះល្ងាចក្រោយទៀនទ្រង់មានព្រះបន្ទូលឲ្យហៅមហាសេដ្ឋីទាំង4ឲ្យមកដេកដូចមុនទៀតមហាសេដ្ឋីដែលជាចៅហ្វាយបរោះកំសត់នោះភ័យណាស់ព្រោះមិនដឹងជាមានរឿងអ្វីបានជាស្ដេចឲ្យសម្លាប់សេនាបតីទាំង4មុននោះឥឡូវមកដល់ខ្លួនទៀនគិតថាមុខជាស្លាប់ហើយក៏យំសោកទាំងអស់គ្នា លោកបង កុំកើតទុកអីណាលោកជំទាវជីវិតមនុស្សមានសុខហើយក៏មានទុក្ខមានជួបក៏មានបែកធ្វើម្ដេចបើវាសនាចាមកថាបុណ្យរបស់បងត្រូវអស់ត្រឹមនឹងហើយ លុះបន្តិចទៅលឺទៅដល់បរោះកំសត់នាយក៏ដើរមកសួរ លោកសេដ្ឋីនេះហេតុម្ដេចបានជាអ្នករាល់គ្នាយំសោកយ៉ាងនេះ មហាសេដ្ឋីក៏បានប្រាប់ចៅកំសត់ទៅតាមដំណើររឿងបរោះកំសត់ក៏បានតបទៅសេដ្ឋីវិញថា បើដូច្នេះខ្ញុំសូមទៅដេកជំនួសលោកសេដ្ឋីទៅចុះឯងនិយាយនេះពិតមែនទេពិតណាស់លោកសេដ្ឋីលោកទាំងពីរមានគុណចំពោះខ្ញុំនិងយាយខ្ញុំធំធេងណាស់បើមានអ្វីដែលខ្ញុំអាចធ្វើដើម្បីទានប្រុសបានខ្ញុំនឹងមិនស្ទាក់ស្ទើរនោះទេយើងអរគុណឯងណាស់ចៅកំសត់ មហាសេដ្ឋីឮដូច្នោះហើយត្រេកអរណាស់ហើយក៏រកសម្ពុតអាវល្អៗយកមកឲ្យបរោះកំសត់នោះស្លៀកដោយគិតថានាយមុខជាស្លាប់ហើយលុះបរោះរៀបខ្លួនស្រេចនឹងទៅដេកចាំវាំងជាមួយពួកមហាសេដ្ឋីឯទៀតតែពេលទៅបរោះនោះក៏បានយកទាំងដាវមួយទៅផងលុះដល់យប់ជ្រៅពួកមហាសេដ្ឋីឯទៀតក៏នាំគ្នាដេកអស់ទៅចំណែកឯចៅកំសត់វិញដឹងថាគេដេកស្ងាត់ក៏ក្រោកឡើងអង្គុយតែម្នាក់ឯង យប់ជ្រៅសែនស្ងាត់សត្វនិន្ទ្រាមនុស្សម្នាលងលក់ក្នុងអន្តការធម្មជាតិរីកស្រស់គប់នេត្រាច័ន្ទរះភ្លឺថ្លាពេលរាត្រី
វាយោបកផាត់បន្សាត់ពពកចន្ទ្រាយើងមកបំភ្លឺផែនដីសន្សើមក៏ធ្លាក់ក្នុងពេលរាត្រីឈើលាស់ត្រួយថ្មីជំរុះស្លឹកចាស់ លុះយប់ជ្រៅស្ងាត់ស្ដេចទ្រង់ចេញមកដល់ចុងព្រះរាជរោងដូចមុនទៀត បែរជាមាននរណាម្នាក់មិនព្រមដេកគួរឲ្យចាប់អារម្មណ៍ណាស់អ្នកណានៅត្រង់នោះ ចៅកំសត់ក្រឡេកឃើញក៏ទាញដៃដេញកាប់ហើយនាយបានធ្វើជាកាប់ផុតឲ្យស្ដេចរត់រួចទៅក្នុងមួយយប់នោះស្ដេចចេញមក3ដងបុរសកំសត់ក៏ដេញកាប់ស្ដេចទ្រង់រត់ទៅវិញទាំង3ដងលុះព្រឹកឡើងស្ដេចទ្រង់មានព្រះបន្ទូលឲ្យចាប់សេដ្ឋីទាំង3នាក់ដែលដេកនោះយកទៅសម្លាប់ចោលហើយទ្រង់ក៏មានព្រះបន្ទូលទៅកាន់បុរសកំសត់នោះ ឯងជាសេដ្ឋីឈ្មោះអ្វីទូលព្រះបង្គំជាខ្ញុំជាកូនមហាសេដ្ឋីឈ្មោះភោគសកសេដ្ឋីក្រាបទូលបើអញ្ចឹងលោកអាមាត្យក្រាបទូលលោកឆាប់ទៅហៅភោគសកសេដ្ឋីមកជួបយើងកណ្ណាថ្លៃវិសេស ស្ដេចមានព្រះបន្ទូលក៏ហៅមហាសេដ្ឋីដែលជាចៅហ្វាយបុរសកំសត់នោះមក ភោគសកសេដ្ឋីតើនេះជាកូនប្រុសលោកមែនទេពិតណាស់ក្រាបទូលនេះជាកូនប្រុសទូបង្គំពិតមែនក្រាបទូលបើជាកូនលោកសេដ្ឋីឯងមែនអញ្ចឹងយើងសុំមកធ្វើជាបុត្ររបស់យើងជាព្រះមហាទីគុណណាស់ក្រាបទូល មហាសេដ្ឋីក៏ថ្វាយចៅកំសត់នោះទៅស្ដេចហើយក្រាបបង្គំលាទៅផ្ទះវិញស្ដេចមានព្រះរាជបុត្រីមួយព្រះអង្គហើយទ្រង់ក៏រៀបអភិសេកផ្សំផ្គុំនឹងបុរសកំសត់នោះជាស្វាមីភរិយាព្រមទាំងលើករាជសម្បត្តិឲ្យលុះសោយរាជយូរទៅស្ដេចដែលជាចៅកំសត់ក៏នឹកឃើញទៅដល់មាសដែលនៅក្នុងត្រពាំងក៏ត្រាស់បង្គាប់ទៅមហាសេដ្ឋីពុកឲ្យទៅដឹកមាសមកដាក់ឃ្លាំងទុក មិននឹកស្មានថាក្នុងត្រពាំងនេះមានមាសច្រើនដំឡើងសោះតើព្រះអង្គស្គាល់ទីនេះបានយ៉ាងដូចម្ដេចទៅក្រាបទូលគឺខ្ញុំបានមកដល់ទីនេះដោយចៃដន្យតែប៉ុណ្ណោះលោកពុកយកមាសទាំងនេះទៅទុកនៅក្នុងឃ្លាំងតាមការគួរចុះមានថ្ងៃមួយព្រះរាជាចង់ចេញទៅកាន់ចុងព្រះរាជរោងក៏ឲ្យសេនាបតីទៅគាល់ទូលព្រះបិតាក្មេង ហើយទ្រង់មានព្រះបន្ទូលហាមថាលោកនាំពាក្យរបស់យើងទៅប្រាប់ព្រះអង្គទៅថាទ្រង់មានចិត្តជារាជបើចង់ចេញត្រូវយកព្រះមហេសីទៅផងកណាថ្លៃវិសេសព្រះរាជាយើងចេញទៅកាន់ចុងព្រះរាជរោងជាមួយអគ្គមហេសីមានពួកនាម៉ឺនទាំងពួងគាល់ត្រៀបត្រាវេលានោះទេវតាអាក្រក់ដែលធ្លាប់ថែរក្សាបុរសនោះកាលពីមុន បានត្រឡប់មកវិញហើយក៏ជួបនឹងទេវតាល្អឥឡូវនេះអ្នករក្សាមនុស្សនេះតាំងពីនៅលំបាកតតែបានធ្វើជាស្ដេចថែមទៀតនោះឃើញថាអំណាចអ្នកពូកែមែនបើដូច្នេះលោកទេវតាចេញទៅឲ្យខ្ញុំរក្សាម្ដងអញ្ចឹងលោកទេវតាចូលមករក្សាចៅនេះវិញចុះទេវតាល្អប្រគល់ស្ដេចកំសត់ឲ្យទៅទេវតាអាក្រក់ហើយក៏ហោះចេញទៅ ពេលនោះមានភ្លៀងផ្គរទេវតាអាក្រក់ក៏បណ្ដាលចិត្តស្ដេចបុរសនោះមួយរំពេចស្ដេចនោះមិនបានគិតក៏មានព្រះបន្ទូលចំពោះពួកនាម៉ឺនដែលគាល់ត្រៀបត្រាថាយើងលឺផ្គរលាន់ក៏នឹកសំណោះការនឹកខ្ជិលកបីពីដើមណាក្រែងព្រះអង្គទ្រង់ជាកូនលោកមហាសេដ្ឋីសម្បត្តិមិនអញ្ចឹងហើយចុះហេតុអ្វីក៏ទ្រង់មានបន្ទូលថាធ្លាប់ខ្វៀលកបីដូចនេះទៅវិញអូន បើឯងមកសួរយើងឲ្យយើងទៅសួរអ្នកណាវិញវៃឬមួយទ្រង់អូមែនហើយឬមួយក៏ទ្រង់ព្រះមហេសីឮហើយតូចប្រតិណាស់ក៏ស្ទុះទៅរកព្រះបិតាហើយក្រាបទូលពីអ្វីដែលស្ដេចកំសត់បាននិយាយព្រះវរបិតាមិនគួរឲ្យខ្ញុំម្ចាស់ទៅអាមនុស្សខ្វៀលក្របីម្នាក់នេះសោះខ្ញុំម្ចាស់លែងយកហើយព្រោះគាត់និយាយចំពោះមុខនាម៉ឺនដែលគាត់ត្រៀបត្រាថាលើផ្គរលាន់ស្រណោះការនៅខ្វៀលក្របីពីដើមខ្ញុំម្ចាស់ខ្មាស់ពួកនាម៉ឺនសំមុខមន្ត្រីណាខ្ញុំម្ចាស់មិនយកប្តីទេគេបាយជាហ៊ានធ្វើឲ្យបុត្រីអាម៉ាស់ព្រះភ័ក្របែបនេះបិតាមិនលើកលែងឲ្យគេនោះទេបិតាព្រះនាងក៏បញ្ជាឲ្យចាប់ស្ដេចកំសត់នោះយកទៅដាក់គុកទៅធ្វើជាស្ដេចមិនទាំងបានប្រមាណផងឥឡូវមកត្រូវនៅក្នុងគុកទៅវិញ
អញ្ចឹងបានថាវាសនាមនុស្សមើលមិនទៀងនោះទេឲ្យនិយាយត្រូវតែគិតទៅទ្រង់ក៏គួរឲ្យអាណិតដែរដាក់គុកបានពាក់កណ្ដាលថ្ងៃទេវតាល្អដែលថែរក្សាមុននោះក៏បានត្រឡប់មកវិញហើយនិយាយទៅនឹងទេវតាអាក្រក់នោះលោកទេវតាមានរិទ្ធពូកែណាស់ចូលមករក្សាភ្លាមចៅនេះជាប់គុកផ្លែតតែម្ដងដូច្នេះអ្នកអញ្ជើញទៅចុះទុកឲ្យខ្ញុំរក្សាវិញទេវតាល្អក៏បណ្ដាលចិត្តចៅកំសត់នាយក៏នឹកឃើញភ្លាមថាហើយខ្ញុំមិនគួរផ្លត់សម្ដីឲ្យតលតែជាប់គុកអញ្ចឹងសោះប៉ុន្តែគ្មានអ្នកណាដឹងថាខ្ញុំជាប់គុកនោះឡើយដូច្នេះខ្ញុំត្រូវតែបង្គាប់ទៅសេដ្ឋីពុកឲ្យយកមាសដែលបានមកពីក្នុងត្រពាំងនោះដុំធ្វើជាក្របី100ដាក់ជើងពៀនមាស100យកមកឲ្យខ្ញុំក្នុងថ្ងៃស្អែកនេះគិតតែប៉ុណ្ណេះស្ដេចកំសត់ក៏ប្រើឲ្យមេគុកទៅប្រាប់សេដ្ឋីលោកសេដ្ឋីមេឆ្មាំគុកនៅក្នុងរាជវាំងមានការសំខាន់មកជួបលោកទៀនប្រុសមេឆ្មាំគុកមិនអីទេយើងនឹងទៅឥឡូវនេះលោកម្ចាស់ខ្យល់អីបក់លោកមកដល់ទីនេះអូគឺខ្ញុំមកនេះគឺនាំពាក្យរបស់ព្រះអង្គមកដល់ជម្រាបដល់លោកសេដ្ឋីព្រះអង្គមានព្រះបន្ទូលថាឲ្យយកមាសដុំធ្វើជារូបក្របី100ដាក់លើជើងពៀនមាស100ហើយយកទៅថ្វាយព្រះអង្គដល់កន្លែងទ្រង់សេដ្ឋីឮហើយក៏បញ្ជាឲ្យជាងទាំងពួងធ្វើឲ្យហើយក្នុងពេលមួយយប់លុះព្រឹកឡើងក៏ប្រើឲ្យខ្ញុំបម្រើស្រីសេដ្ឋី100នាក់ទូលយកទៅថ្វាយស្ដេចក្នុងព្រះរាជវាំងស្ដេចបិតាក្មេកតតមកឃើញឲ្យអាមាត្យរត់ទៅមើលលោកអាមាត្យលើកទៅមើលថាមានរឿងអីកើតឡើងបានជាមនុស្សអ៊ូអរខ្លាំងម្ល៉េះក្រាបទូលបន្តិចក្រោយមកអាមាត្យក៏បានមកក្រាបទូលវិញព្រមទាំងនាំអ្នកទូលក្របីនោះមកជាមួយផងអ្នករាល់គ្នាយកក្របីមាសនេះទៅណាខ្ញុំម្ចាស់យកមកថ្វាយព្រះអង្គព្រះពរម្ចាស់ស្ដេចទ្រង់ជ្រាបទ្រង់ក៏ឲ្យហៅព្រះរាជបុត្រីឲ្យចូលគាល់ព្រះបិតាទ្រង់ហៅបុត្រមកតើមានកិច្ចការអ្វីមែនទេព្រះពរម្ចាស់បិតាហៅបុត្រមកដើម្បីឲ្យបុត្រមើលរបស់ទាំងអស់នេះនេះក្របីមាសត្រូវឲ្យបុត្រដែលស្វាមីបុត្រនិយាយថាស្រណោះកាលខ្វៀលក្របីនោះមិនមែនក្របីសត្វទេគឺរូបក្របីមាសនេះឯងបុត្រមើលក្របីនេះចុះណាស់ឲ្យបុត្រកុំខឹងនឹងស្វាមីអីណាបុត្រទទួលយកស្វាមីវិញទៅព្រះពរព្រះបិតាព្រះអង្គមានព្រះបន្ទូលតែប៉ុណ្ណេះទ្រង់ក៏ឲ្យគេទៅដោះលែងស្ដេចកំសត់មកហើយព្រះធីតានិងស្ដេចកំសត់ក៏រស់នៅប្រកបដោយសេចក្តីក្សេមក្សាន្តតរៀងទៅរិទ្ធីនៅទេវតាប្រាជ្ញានៅមនុស្សលុះត្រាតែមនុស្សមានការខិតខំប្រឹងប្រែងទើបទេវតាជួយតាមក្រោយ